សំណាក់នាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានចេញសារលិខិតចូលរួមសម្ដែងការសាទរចំពោះទិវាសន្តិភាពអន្តរជាតិលើកទី73នេះថ្ងៃទី21ខែកញ្ញាឆ្នាំ2020ដែលធ្វើឡើងក្រោមមូលបទការកសាងសន្តិភាពជាមួយគ្នានៅក្នុងសារលិខិតដែលហ្វ្រេសញូទទួលបានសំណាក់នាយករដ្ឋហ៊ុនសែនបានលើកឡើងថាមហាអំណាចនិងប្រទេសលោកខាងលិចមួយចំនួនមិនញញើតនៅក្នុងការអនុវត្តនូវស្តង់ដារ២ចំពោះការវាយតម្លៃទៅលើការអនុវត្តសិទ្ធិមនុស្សនៅក្នុង ប្រទេសកម្ពុជានិងប្រើប្រាស់បញ្ហាសិទ្ធិមនុស្សជាឧបករណ៍នយោបាយឬក៏ជាលេសសម្រាប់ការលុកដៃចូលជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរំលោភទៅលើអធិបតេយ្យភាពនិងឯករាជ្យភាពរបស់កម្ពុជានិងបណ្ដាប្រទេសទន់ខ្សោយផ្សេងទៀតសំណាក់នាយករដ្ឋមន្ត្រីបានថ្លែងនៅក្នុងសារលិខិតនោះថាអរិយាពេល41ឆ្នាំកន្លងមកនេះការធ្វើពលិកម្មដ៏ថ្លៃថ្លារបស់ថ្នាក់ដឹកនាំរាជរដ្ឋាភិបាលនិងប្រជាជនកម្ពុជានៅទូទាំងប្រទេស
ឡើងវិញរបស់ប្រជាជនទាំងបុព្វហេតុសន្តិភាពនិងបង្រួបបង្រួមជាតិនិងទាំងបុព្វហេតុស្ដារកសាងនិងអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជាជាពិសេសកម្ពុជាបាននិងកំពុងតែបន្តបោះជំហានយ៉ាងរឹងមាំទៅលើមាគ៌ានយោបាយសន្តិភាពសហវិជ្ជមានអព្យាក្រឹតមិនចូលបកសម្ព័ន្ធជ្រងខ្ពស់ស្មារតីជាតិនិយមការពារឯករាជ្យអធិបតេយ្យជាតិនិងបូរណភាពទឹកដីសម្ដេចបានបន្តថាសមិទ្ធផលធំធេងអស្ចារ្យដែលកម្ពុជាទទួលបាននេះមិនដែលទទួលនឹងការសាទរឬក៏សរសើរពីមហាអំណាចនិងប្រទេសលោកខាងលិចខ្លះដែលមានរបៀបវារៈនយោបាយតែមួយគត់គឺទាញកម្ពុជាឲ្យធ្វើជាឈ្នន់បំរើមហិច្ឆតានយោបាយរបស់ពួកគេលើពីនេះទៅទៀតពួកគេមិនញញើតនៅក្នុងការអនុវត្តនៅស្តង់ដា2ចំពោះការវាយតម្លៃទៅលើការអនុវត្តសិទ្ធិមនុស្សនៅកម្ពុជានិងប្រើប្រាស់បញ្ហាសិទ្ធិមនុស្សនេះជាឧបករណ៍នយោបាយឬក៏ជាលេសសម្រាប់ការលូកដៃចូលជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងរំលោភទៅលើអធិបតេយ្យភាពនិងឯករាជ្យភាពរបស់កម្ពុជានិងបណ្ដាប្រទេសទុនខ្សោយផ្សេងទៀតបើតាមសារលិខិតរបស់សម្ដេចតេជោហ៊ុនសែនកម្ពុជាយល់ច្បាស់ថាការគោរពសិទ្ធិមនុស្សការលើកកម្ពស់សេរីភាពជាមូលដ្ឋានការប្រកាន់ខ្ជាប់នូវលទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងការលើកកម្ពស់នីតិរដ្ឋនឹងនាំមកនូវសុខសន្តិភាពស្ថិរភាពភាពសុខដុមរមនានិងយុត្តិធម៌សង្គមជានិរន្តរ៍និងជាការរួមចំណែកដ៏មានសារៈសំខាន់ទៅដល់ការអភិវឌ្ឍប្រកបតដោយចីរភាពនិងបរិយាបន្នផងដែរតែយើងក៏ត្រូវតែចងចាំដែរថាមានសន្តិភាពទើបធានាការអភិវឌ្ឍប្រកបដោយចីរភាពនិងជីវភាពរស់នៅដ៏សុខសាន្តសុបោសុបាយរបស់ប្រជាជនមានសន្តិភាពទើបធានាទៅដល់ការស្ថិតស្ថេរនិងរីកចម្រើននៃលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិសេរីភាពហើយជោគជ័យនៃដំណើរការអភិវឌ្ឍនិងភាពរឹងមាំនៃប្រជាធិបតេយ្យនិងជាឥទ្ធិពលត្រឡប់មកវិញធានានៅចីរភាពនៃសន្តិភាពបើយើងបាត់បង់សន្តិភាពនោះយើងនឹងត្រូវបាត់បង់អ្វីៗទាំងអស់ផ្លូវទៅមុខនឹងនៅតែជួបប្រទះនៅសាជាច្រើនទៀតប៉ុន្តែគ្មានឧបសគ្គណាដែលអាចមករះរាំងដំណើររបស់ជាតិយើងបានឡើយឲ្យតែយើងរក្សាបាននូវការឯកភាពនិងសាមគ្គីភាពជាតិបដិញ្ញាដាច់ខាតការពារសន្តិភាពដែលយើងសម្រេចបានមកដោយលំបាកឲ្យនៅស្ថិតស្ថេររឹងមាំគង់វង្សជានិច្ចមិនអនុញ្ញាតឲ្យកម្លាំងប្រតិកិរិយាណាមួយមកបំផ្លាញទៅវិញបាននោះឡើយទោះបីត្រូវបង់ដោយដំណ័យណាក្តីនេះគឺជាការបញ្ជាក់បន្ថែមរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចក៏បានសម្ដែងនូវការគោរពនឹងវាតម្លៃខ្ពស់ចំពោះប្រជាពលរដ្ឋគ្រប់ស្រទាប់ជាន់ខ្ពស់ដែលបានធ្វើពលិកម្មទាំងកម្លាំងកាយចិត្តចូលរួមទៅដល់ការថែរក្សាសន្តិភាពនិងស្ថិរភាពនយោបាយការលើកស្ទួយអធិបតេយ្យជាតិការពង្រឹងលទ្ធិប្រជាធិបតេយ្យសិទ្ធិសេរីភាពនិងនីតិរដ្ឋនិងការអភិវឌ្ឍប្រទេសជាតិព្រមជាមួយគ្នានោះផងដែរសម្ដេចក៏បានអំណរគុណជាអនុកម្មការផងដែរចំពោះបណ្ដាប្រទេសជាមិត្តជិតឆ្ងាយដៃគូអភិវឌ្ឍនិងអង្គការអន្តរជាតិនានាដែលបានជួយឧបត្ថម្ភទៅដល់ប្រជាជនកម្ពុជាតាំងពីដំណាក់កាលសង្គ្រោះជាតិពីរបបប្រល័យពូជសាសន៍រៀងរហូតមកហើយដែលកំពុងតែបន្តពង្រឹងនិងពង្រីកថែមទៀតនៅទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការប្រកបទៅដោយផ្លែផ្កាដើម្បីបុព្វហេតុសន្តិភាពប្រជាធិបតេយ្យនិងការអភិវឌ្ឍ